Chẳng hạn ngạt trip cốc cho ya. Sự đây bong ồn từng ở khné hay cái này khi dùng nâng chân video phải chỉ bày phía video bao trong này cứ tiện tờ mùi tầm này cầm sàn là bỏ cồn sơ mà là kháng các bạn video này khơi ta sờ bài bà đây khả năng làng lư làng phim bà chân chân tầm này cầm sàn bà chơi này cứ từการขายกัมพูชหนึ่งขายไก่มาให้ตำนานกัมพูชานี่คือตั้งปิดไงอาทิตย์ที่ปุ่มใบมาสลับง่ายมาตำนานเมียนเปลทเวอร์วิดีโอไทยเนี่ยยังนี่คือวิดีโอในตามเพลย์มาได้สาเพลย์สะอาดจังขยมถอดเพลย์ไอ้บองโอนมือติดมาจังนี่ยืมมาดอลเพลย์ใบกู้vàเพลย์ใบกู้จังยืนตามเพลย์ไก่มายืนโจพนมกระปงแตกให้หนังtừไก่มาจังวิดีโอทีมวยบอกยมนี่คือยืนไก่มาจังสมตุสนาต่างออกนี้ให้นี่คือติดเพียบตามเพลย์ให้เจ้าบองโอนทำเพลย์ไก่นี่คือสรุปเป็นเต้นมาโปรตำทเวอร์หายให้เมียนกำนุไอสอาร์เป็นเต้นให้เคยตาเทสพีตามเพลย์นั่นคือรอสอาร์นะมาแค่นี้คือกราวปีเปลี่ยนทะเลหายคือรุกจิตไอปอใบตองรอสอาร์นะมาจังยังโจมันเอาได้ขายกระโปรงท้ายคือยังเคยยังมันลองกัดตีจุ่มจุนจิตราอันหายยังก็เคยเมียนพนมเมียนไอบาบางคนมันเคยหมดหนังหายจังบ้านnàyยังมันดอลพนมเนื้อมันดมตุกเมียมาดมตุกเมียมาจังติดเพียบสดสะอาดเหมือนแต่ในเพลานี่คือเพลาเวียงตีจุ่มจุนมาตุกเมียมาให้ประตอปียังทั่วดำนามาหายังก็ชบยำใบปีเปลือกมาใบปีเปลือกยังชอบมาเทปมาให้ยังต่อไปยำใบปีเปลือกหายังก็ลางลานต่อดำนาตะมกตีดมาให้จังยังก็ตัดดอลสระกระพงตราใช่ป่ะสระกระพงตราให้กระดองวิดีโอตีมวยนี่คือยมหนึ่งถึงห้ายมปีตำนานกำสานบ่เยื้องโจลน้องพนมมากระพงตราพนมกระพงตราได้จีรมนิทานติดโจแบบธรรมจิตแบบประวัติศาสตร์มาจังยังกับบ้านถ้วยดำนาตื้อหายbà dừng nợ tam phơiនេះគឺបាទកន្លែងនេះគឺច្រកទៅខាងប្រជា បាទព្រំដែនវៀតណាមបាទហើយចឹងយើងក៏បានមកដល់ផ្លូវបត់ចូលភ្នំកំពង់ត្រាចបាទភ្នំកំពង់ត្រាចបាទចឹងយើងបត់ចូលហើយបាទចឹងផ្លូវបត់ចូលនេះមិនឆ្ងាយទេបងប្អូនប្រហែលជា2-3 គីឡូប៉ុណ្ណឹងបាទចិត្តដែរមកយើងឃើញភ្នំហើយបាទហើយតាមផ្លូវគឺផ្លូវស្អាតបាទផ្លូវស្អាតបាទในទេសភាពភ្នំក៏ស្អាតបាទស្អាតទាំងអស់បាទហើយបាទស្អាតមែនទែនតាមដងផ្លូវបាទអញ្ចឹងយើងក៏បានធ្វើដំណើរមកដល់រមណីយដ្ឋានភ្នំកំពង់ត្រាចបាទអញ្ចឹងយើងបាត់ស្ដាំបាទបាត់ស្ដាំចូលទៅបាទនេះបាទអញ្ចឹងទេសភាពស្អាតមែនទែនបាទអញ្ចឹងយើងចិត្តមកដល់ហើយបាទចិត្តមកដល់ហើយបាទអញ្ចឹងដោយសារសំឡេងអ៊ូអរពេកបាទខ្ញុំក៏បិទសំឡេងហើយបញ្ចូលជាថ្មីអញ្ចឹងខុសត្រូវអីសូមអធិស្ឋានបាទហ្នឹងហើយអញ្ចឹងបងប្អូនណាធ្លាប់មកលេងភ្នំកំពង់ត្រាចនេះខ្លះជួយ comment ជួយបង្ហាញផងបាទអញ្ចឹងនេះយើងដល់ខ្លោងទ្វារបាទខ្លោងទ្វារឲ្យមានវត្តបាទអញ្ចឹងយើងមកដល់ហើយបាទ
ហើយឃើញថាមានឡានបងប្អូនយើងមកលេងច្រើនដែរដោយសារខ្ញុំទៅពីព្រឹកខ្ញុំមកដល់នេះម៉ោងប្រហែលជា8ព្រឹកអញ្ចឹងយើងស្រោតមកលឿនដោយសារដើម្បីឲ្យបានមកច្រើនកន្លែងហើយបន្ទាប់ពីចុះលើឡានភ្លាមយើងក៏បានដាក់មកវីដេអូទៅបាទហើយកូនឃើញបាទឃើញថាសប្បាយរីករាយម្នាក់ឃើញញញឹមបាទសប្បាយបាទបានដើរលេងជុំគ្នាបាទហើយបន្ទាប់ពីហ្នឹងមកយើងក៏ដាក់មកប៉ុស្តិ៍ពីរប៉ុស្តិ៍ឲ្យយើងទៅជុំគ្នាបាទទុកអនុស្សាវរីយ៍ទៅថ្ងៃក្រោយបាទនេះជុំគ្នាល្អបាទហើយបាទហើយកុំភ្លេចថាបងប្អូនកន្លែងនេះជាកន្លែងសក្ការៈបាទអញ្ចឹងយើងចូលអុជធូបបាទដាក់បច្ច័យដាក់អីដើម្បីកសាងបន្តមកទៀតយើងក៏បានចូលនៅក្នុងរូងភ្នំបាទចូលក្នុងរូងភ្នំបាទមើលដើរមកជុំអញ្ចឹងទៅបាទដើរពីខាងមុខទៅធ្លាយនៅខាងក្រោយបាទហើយក៏មានក្មួយអុជធូបបាទយកមកចែកបាទអញ្ចឹងដើរនៅតាមតំបន់ភ្នំអញ្ចឹងតែងតែមានដែរបងប្អូនបាទកន្លែងសក្ការៈអញ្ចឹងកុំភ្លេចបាទសូមសេចក្តីសុខព្រោះជាជំនឿរបស់ខ្មែរយើងបាទតាំងពីបរមបុរាណមកបាទអញ្ចឹងយើងបន្តទៅទៀតអានេះគឺផ្លូវនៅក្នុងដំណាក់ទី1នៃរូងភ្នំកំពង់ត្រាច់បាទហើយបាទនេះគឺចំណុចកណ្ដាលបាទផ្នែកកណ្ដាលហ្នឹងគឺវាមានលំហបាទវាមានប្រឡោះមួយហ្នឹងបាទដែលអាចឲ្យអ្នកទៅលេងហ្នឹងគឺគាត់បានថតរូបថតអីបាទហើយកូនខ្ញុំគាត់បាទទិញផ្កាទិញអីបាទអុជធូបបាទជាជំនឿបាទយើងមិនអាចកាត់ផ្តាច់បានទេបាទហើយក៏ដាក់មកប៉ុស្តិ៍ពីរប៉ុស្តិ៍ទៀតទៅបាទទាំងអស់គ្នាបាទបាទទាំងយើងមើលទេសភាពទាំងអស់គ្នាបាទអញ្ចឹងមានគេមានយើងបាទសប្បាយយ៉ាងហើយបន្ទាប់ពីហ្នឹងទៀតយើងក៏បានបន្តទៅទៀតទៅក្នុងបាទដាក់បាទអញ្ចឹងកូនសប្បាយណាស់បាទព្រោះអត់ដែលបានដើរលេងជាលក្ខណៈជុំគ្នាអញ្ចឹងទេបាទមិនងាយទេបាទអញ្ចឹងហៅចូលវីដេអូគ្រប់គ្នាបាទបង្ហាញមុខទុកអនុស្សាវរីយ៍ទៅថ្ងៃក្រោយហើយបាទអញ្ចឹងខ្ញុំក៏ដាក់មកជុំហ្នឹងទៅបាទឃើញហើយនេះគឺជាដំណើរយើងបន្តទៅទៀតដើម្បីយើងទៅឲ្យដល់ផ្នែកម្ខាងទៀតនៃភ្នំអញ្ចឹងនេះគឺរូងហើយកូនតូចនេះដើរជួយបង្ហាញផ្លូវបាទបងប្អូនទៅដឹងហើយបាទគឺពួកគាត់ដើរប្រាប់យើងរហូតបាទហ្នឹងហើយអញ្ចឹងវីដេអូនៅភ្នំកំពង់ត្រាច់បាទវីដេអូទី1របស់ខ្ញុំនេះមិនច្រើនទេបាទប៉ុណ្ណឹងបាទ9នាទីដែរបាទអញ្ចឹងសូមបញ្ចប់ភាគទី1ហើយចេញពីនេះទៅយើងបន្តដំណើរទៅខេត្តកែបបន្តទៀតបាទយើងទៅឆ្នេរអង្កោលហើយនឹងឆ្នេរកែបបាទអញ្ចឹងសូមបងប្អូនទ្រង់ចាំទស្សនាទាំងអស់គ្នាបាទសូមអរគុណបាទកុំភ្លេចភាគ2បាទភាគ2ភាគ3ទៀតបាទសូម